và dương vô trước mắt và dương từ thập bàn tràn dương ca sốt môn đi miền lợi còn lại tràn sốt môn dương lọt được khơi rồi mình tha được khôi trong ốc như thế sống bây giờ mà có việc khó trong ốc mà chỉ vượt một thời đá khó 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 thứ khó mình thứ ăn khuôn ai thứ thấu thì thứ khó chẳng là thma khơi chứ là thma đợi nằm ở mối bây giờ là mối thứ thấu và mối khó đó à khó nó sống xong sống xong khó nó tàu mục tiết tự chết mục tiết chết tàu khó thế đó à nị sai khó nó lọc tàu khang khó chết nó xong khó dù dù tàu mới trả tự thế lê như đồ plau tàu khơi chẳng thua nè chẳng hơi à thma nó đâu chân là khó chẳng đó thứ khó tốt môn việc đó là ớt tức อัตตะกะละอัตวาเด้นั่นน่ะอัตวานะถ้าคืออาจารย์โอเคจังนะอัตตะกะละอัตวานี่โอ้ยอัตเมนสาถอยโดยอัตอัจจะเต้จองกับมานั้นนั่นอัตอัจจะนั้นคือถอยังเต้าหรือก็ว่าอัตถอเด้คือตีนตามถูกตามยังเต้าอันนั้นอัจจะได้แต่อัตอันนั้นโดนสูลអញ្ចឹងបានសេចក្តីថាយើងធ្វើទាំងអស់នេះសុទ្ធតែខុសទាំងអស់មិនមែនជាពុទ្ធលក្ខណៈរបស់ពុទ្ធសាសនាយើងទេគឺជាលក្ខណៈព្រាហ្មណ៍សាសនាព្រាហ្មណ៍សាសនាហើយព្រាហ្មណ៍សាសនាឬក៏ព្រាហ្មណ៍សាសនានឹងសម័យនេះនៅជាមួយពុទ្ធជួនកាលយោមញាតិខ្លះដឹងជួនកាលយោមញាតិខ្លះដឹងទេអត់ដឹងសត្វថារបស់ពុទ្ធទាំងអស់រហូតដល់តបាយសៃបាយអីនោះអាពពុទ្ធមានយាយមួយនៅគណៈវិខិតមករៀនជាមួយថាបើទុកប៉ុណ្ណឹងបាយសីគាត់ប្រមាណជន់អត់ពេញទាំងអស់តែថាញោមឲ្យធ្វើអញ្ចឹងមកថាដើម្បីផ្គប់ដល់ពពុទ្ធមកថាអញ្ចឹងធ្វើបាយសីនឹងផ្គប់ពពុទ្ធចង់ឲ្យពពុទ្ធបានល្អអញ្ចឹងបាយសីជាបាយសីរបស់ពុទ្ធប៉ុន្តែអត់ដឹងថាបាយសីនឹងជាមិនមែនរបស់ពពុទ្ធជាព្រហ្មញ្ញសាសនានឹងដល់ទីគាត់ដឹងអញ្ចឹងទៅក៏ចោលអស់ព្រោះនឹងបាយស្អីនេះមិនមែនជាលក្ខណៈរបស់ពុទ្ធសាសនាគឺជាព្រហ្មញ្ញសាសនាប៉ុន្តែយើងអត់ដឹងចូលមកយើងច្រើនតែយោអំពើណាដែលអត់ដឹងយោមកគ្រប់ហ្នឹងអាហ្នឹងអាថ្មក៏និយាយជំរាបដល់ក្មួយទាំងអស់ទេក្មួយតាមមកដល់តាមមកដល់ប៉ុន្តែគាត់ទៅអត់ដឹងយោអំពើអាក្រក់អាក្រក់នឹងយោមកគោរពដូចជារឿងប្រវល7ដែលមាននេះយោមាននៅឆ្លប់ហើយកាណោះប្រវល7កាល7ហ្នឹងអានឹង7ហ្នឹងអាថ្មមិនដែលប៉ុនឃើញគឺធ្វើកង្វងអានឹងមានដងវិញយ៉ាងទី1អាទៅណេះមូលណឹងអានឹងជារឿងអះអភិសអាមូលនេះគឺយូនីនាងមកតាន់តៃមកតាន់តៃឆាំងអាវេនេះគឺលឹកត្រៃសូយូរឿងនឹងទៅដាក់នឹងឡាយឈប់ទៅនឹងយើងយូររឿងអាភៀននឹងយកមកគ្រប់អានេះក៏ឲ្យញោមគួយទាំងអស់យល់ទេមួយធ្វើតាមតានឹងតែទៅទស្សនៈមួយទេប៉ុន្តែទាំងអស់នេះមិនមែនជាពុទ្ធសាសនាយ៉ាងទេនេះមកចង់ជំនឿឲ្យច្បាស់ថាដល់ពាក្យនឹងហើយបើយើងធ្វើតើយ៉ាងម៉េចបើសិនជាធ្វើទៅមិនយកធានធន់ស្រាលអីថាអត់ទេបើសិនជាយើងតែចេះតែធ្វើបើយើងអ្នកជាបាសអបាសការសិលយើងដាច់អស់ហើយអត់មានសិលទេមានតែគណថាបាសតាបាសប៉ុន្តែសិលក្នុងខ្លួនអត់ទេអញ្ចឹងបប្រតិបត្តិធម៌ធ្វើធម៌សមាធិកម្មដ្ឋានអត់បានប្រយោជន៍អីសោះមានមួយឧទាហរណ៍អាត្មានៅពង្រៀងខ្មែរគាត់នឹងប្រកាន់ខាងព្រហ្មញ្ញតែព្រោះគាត់ចាក់ធ្វើយន្តកថាក៏ចេះស្អីស្អីទាំងអស់ចាក់ទឹកស្រោចទឹកទាំងអស់ក៏ចង់ដឹងបាទថាប្រាប់ថាលោកអាចារ្យបើលោកអាចារ្យអញ្ចឹងបានធ្វើសមាធិក៏លោកអាចារ្យលះអស់ហ៎ទៅចាំមើលថាលោកអាចារ្យធ្វើអត់បានប្រយោជន៍អីទេគាត់ខំប្រឹង3ខែនោះ3ខែនៅក្នុងអាសនៈធម៌3ខែទាំងយប់ទាំងថ្ងៃគាត់អត់ដេកពូនអីស្គមគ្មានបានអីបន្តិចទេតាំងពីជប់អង្គុយថ្ងៃក៏អង្គុយប៉ុន្តែរួចពីអង្គុយទៅគេរកកែគ្រប់ចាក់ទឹកស្អុយទឹក
มือไงแค่ไงนี่เหรอ